ម៉ែណាស្បែកជើងសស្ទាវអានោះខៀវអញក្រហមពេកចេះអត់មានហ្វ្រេនទេវើយអត់ឲ្យដើរទៅមុខជីវិតចឹងហ្នឹងណាអញស្មាសំលេងពោះវែចាអញស្មាតម្រៃផោអញរងឯងអញជ្រេញខ្លួនឯងចាស់តាចាស់នោះចាស់អត់មានម្ពឹងបានក្មេងវិញហ្មងណែហើយបើក្មេងនោះគេម្ពឹងបានបន្តិចទៀតអញធំអញចាស់ឯងមានម្ពឹងឯងមានម្ពឹងងប់ហ្មងចង់និយាយថាហើយយើងស្អីបងថ្នាក់ថ្នមកូនពីទូចដល់ពេលវាធំអត់បានថ្នាក់ថ្នមបីបងយើងវិញទេអានេះយើងដើមបានចាំថ្នាក់ថ្នមសោះនេះមកជួយជ្រុំជ្រែកជួយទប់យើងហើយណាមួយវាមានអាប្រហោងនេះទេនេះវាអាចស្អីរួចរួចនេះរួចពេលពេលអីកាន់ខ្សែមកធ្វើស្អីចាស់ចាស់ខ្សែចាកាន់ទៅខ្សែគូតែគូបាត់ជាងមួយឆ្នាំហើយអីកាន់ខ្សែមកយូរទំនេរដៃអូអត់គូចេះកាន់ណាអើចុះចុះអត់មកទៅណាដើរមកឲ្យកាន់ថាទាំងមានការងារធ្វើគេប៉ិតមានណាឲ្យចុះឆាតស្អីគេនេះហ៎បាំងស្អីគេហ្នឹងកាពីវាលាក់ស៊ីឯងចាស់ប្រោលេខុសអូយតឯងមិនថាលាក់ស៊ីទេតឆ្កែវាមិនហ៊ានស៊ីផងស្បែកនេះនោះនេះកុំថាគេថាឯងល្បីលេគេបតឹងស្បែកមុខស្បែកឯណាអញលាបមួយថ្ងៃ2គីឡូមួយថ្ងៃ2គីឡូមានតឹងយ៉ាងយឺតស្បែកអស់យឺតស្បែកយកសំខាន់ដល់មេឃវាសន្ទុំតិចនេះឲ្យបាំងឆាត់យកឆាត់មកទៅអីហ៎យកឆាត់មកទៅអីអញចាកាន់ទៅកុំឲ្យដៃទេអានេះវាឲ្យធ្ងន់ឆាអានេះភាសាប៊ូមវាដាក់ធ្ងន់ឆាអញចានិយាយតាមវាណាតាមពិតយើងមិនមែនថាម៉េចទៅនៃជីវិតមនុស្សកើតចាស់ឈឺស្លាប់ណាមិនមែនបានបកមកក្រោយវិញទេអ្នកណាក៏ដឹងណាដូចយើងចាស់ចឹងពីមុនមិនមែនក្មេងត្រូវទេយើងមានឆ្លងកាត់នៅទីរួអូម៉ាចំតុងបេកដាលចំណាស់នឹងកញ្ចាស់ហើយនឹងមែនចាទីរក់ស្អីគេអីចង់និយាយថាអ៊ូថលឲ្យជីវិតយើងថានឹងជាមួយនឹងកូនណាដបងយើងមិនឡើងមកណាជីវិតលើយើងណាដូចដៃម្ខាងនេះអញ្ចឹងអានឹងពេលវេលាផែនដីនៅកណ្ដាលនេះជីវិតយើងហើយយើងនេះទ្រូងណាផែនដីស្អីអ៊ូទីហ្វស្គាល់ពីអ៊ូទីហ្វទេអីដល់ណាអញ្ចឹងតានេះដេញដល់ច្រើនណាស់អញ្ចឹងជីវិតយើងឡើងណាឡើងបានកាក់កដាលនេះយើងមានតែមានកូនចាស់គេហៅជីវិតឡើងគេហៅជីវិតកំរើកកំរើកនេះកូននេះបឋមញាស់មកឡើងតិចតិចអាកូនឡើងរឿងដល់លើកូនដល់ធំប៉ិនយើងធ្លាក់មកនេះវិញក្រែខ្ញុំទៅដល់ពេលកូនយើងឡើងនេះចៅឡើងបន្តកូនយើងដល់នេះចៅឡើងក្រែចាអញចង់វល់នេះមើលវាដូចយន្តហោះហើយវាតែចង់និយាយពីអីឥឡូវនេះខ្ញុំចង់សួរតែឯងឬក៏សួរសំណួរអីខ្ញុំថាជីវិតយើងអត់មានមកក្រោយមានតែទៅមុខអញ្ចឹងមានជីវិតមានកូនមានចៅយើងប្រហែលឲ្យមានក្រមសីលធម៌ក្នុងការអប់រំកូនអាណិតស្រឡាញ់កូនយើងមានឱកាសតិចហ៎អញ្ចឹងតែយើងចាស់ទៅផត់ហើយពេលវេលាអប់រំកូនមានរយៈពេលតិចបំផុតឥឡូវដំណាក់កាលនៃការអប់រំមនុស្សនឹងវាមានប្រមាណដំណាក់កាល4ដំណាក់កាលយល់យល់តាទៅរៀនណាអញដឹងមិនរៀនទេមើលដំណាក់កាលអីខ្លះអូដំណាក់កាលទី1ថែទាំរក្សានៅក្នុងផ្ទៃនៅផ្ទៃអាណាទៅអប់រំវាមិនហ៎ណូតាអឺចឹងឯងនៅក្នុងផ្ទៃអត់ដល់អ្នកអញប្រាប់ឯងកើតឯងត្រូវចេះគ្រប់ចាស់ទុំអញ្ចឹងទៅប្រាប់វាចឹងឯងស្ដាប់អត់ទេអាហ្នឹងដំណាក់កាលតែមួយការថែទាំថែទាំបានតែក្នុងផ្ទៃតែមិនមែនថែទាំទ្រុងទេយើងថែទាំសុខភាពម្ដាយហូមចុកចំណីចំណុកដែលមានវីតាមីនកុំឲ្យប៉ះពាល់ដល់កូនវិញដូចជាមានតោនអីចឹងចេះដាក់ចូលអើយអត់យកចិត្តទុកដាក់ស្ដាប់សោះតាណែអាហ្នឹងឯងមិនចេះឆ្ងល់ហ្នឹងចេះនាំឯងងងហត់ឯងពុំទៅច្បាស់ផងអញ្ចឹងដឹងមួយតែឯងវិញអត់ចង់និយាយថាដូចយើងទៅថាម្ដាយភាសាស្រាភាសាបរិយវាប៉ះពាល់ដល់ខួរក្បាលកូនវាអត់មានឆ្លាតវៃវាធ្វើឲ្យលាកខួរក្បាលអញ្ចឹងណាអាហ្នឹងការថែទាំនៅក្នុងផ្ទៃហីអាហ្នឹងដំណើរម៉ែវាស៊ីភ្លើងឯងមកលាកខួរក្បាលផឹកស្រាហ្នឹងក៏អញ្ចឹងដែរណាអញ្ចឹងអាវគ្គទី2ស្អីគេថែទាំរក្សាអប់រំ
វៃទីរក់ទីរក់ទីរក់ហ្នឹងមានថាកូនង៉ែបឬកូនញ៉ាឬមួយក៏ក្មេងទំកើតអូហ្នឹងទីរក់ស្មាត់ទីរក់ហ្នឹងអាស្អីគេដៅប្រឡាចគេយប់យប់ហ្នឹងតានេះទីរក់មិនថែអាសាមិនថ្នាក់ធនំបីបោះមិនអប់រំមិនអប់រំមិនមកយត់មកតែឯងច្បាស់ទីរក់មានន័យថាអ្វីដែលយើងផ្ដោតដំបូងបំផុតស្ដីស្រឡាញ់ជាម្ដាយគឺឲ្យវាបើទឹកដោះដំបូងចំអញ្ចឹងណាហើយចូលលោកអាណាលួចអាដំបងនឹងបាត់មើលខ្ញុំដំណើរកូនខ្ញុំបែបអត់មកដំបងនឹងទេមិនចឹងបើអញសរេវាអត់ចេញអត់ចេញឯគ្នាវាហើមហើយអញទៅមិនភ្លាមននតាតាមែនបន្តែវាមិនដំបងទេទឹកដោះដំបងនេះថាសោតមកភ្លាមឲ្យបើនឹងភ្លាមអឺហើយនឹងបំពន់អាហារដូចជារបស់ទុនទុនដូចជាដូចជាបលែបៃតងចុះពូកឯនឹងគុណចាំចៅតែឯងឲ្យស៊ីពូកទៅតាអើយវ៉ាមិនអីបយលខ្ញុំខណ្ឌនេះតាឡើងមកបយលមកហ្នឹងហើយបលែបិទបៃតងកិនជាមួយដូចជាបបោដូចជាស្លើមសាច់ត្រីណាដាក់បញ្ចុកបំពន់បន្ទាប់ពី6ខែអូអាហ្នឹងវាយកលក្ខណៈនឹងថែរសាកូនអញ្ចឹងចៅអញ្ចឹងហ្នឹងហើយអវគ្គទី3ស្អីគេថែរសាអប់រំវ័យកុមារកុមារកុមារមានន័យថាកុមារចាស់ហើយមិនបើកុមារចាស់គេមកចាស់ចាស់មិនគេហៅម៉ាម៉ានោះចិនវ៉ាតាគូក្បាលតិចនេះចង់អង្គុយញោមដប់អូនតិចមកនិយាយមកកុមារមានន័យថាអប់រំមកម៉េចក្មេងបើប៉ុណ្ណឹងប្រៀបបីដូចជាកដាសអញ្ចឹងអញ្ចឹងយើងធ្វើអ្វីដែលមិនល្អទៅធ្វើដែលអាក្រក់អាក្រក់ហ្នឹងបើយើងធ្វើទៅពោះក្មេងហ្នឹងការនិយាយស្ដីឲ្យពាក្យអាក្រក់អាក្រក់សំឡុតកំហុសឬធ្វើកាយវិការហ្នឹងមកកបីក្មេងវាចាប់បានអញ្ចឹងក្មេងហ្នឹងវាចាប់ឲ្យរឿងអាក្រក់អាក្រក់ដិតដាមក្នុងអារម្មណ៍ក្នុងវិញ្ញាណហ្នឹងធំទៅវាទៅជាអាក្រក់អូចង់អប់រំឲ្យធ្វើអំពើល្អដូចថាចេះជម្រាបសួរនិយាយផ្អែមផ្អែមពោះពុកម្ដាយខ្ញុំបានឆ្ងល់តែឯងចេះថ្ងាស់វាលម្លេះរៀនបានច្រើនទៅខេតគេច្រឡំតាអាចារ្យវាំងតែចង់សក់ចេះឯសួរបដាក់ឯងមកមោដល់មកជួបពេលបានដឹងថាវាងឯងប៉ុន្តែមិនវាងនេះទេវាងណូនទេហើយចាស់ចាស់ដំណាក់កាលទី4ណាមិនដំណាក់កាលទី4វេជំទង់អាមិចអឺថែរសាកូនអាមិចការអប់រំព្រិនប្រដៅពីការចំណេះដឹងទូទៅការរស់ក្នុងសង្គមណាជួយបង្ហាត់បង្រៀនកូនឲ្យយល់ដឹងជួយណែនាំជាពិសេសឧស្សាហ៍មានពេលឲ្យកូនទៅដើរនាំកូនដើរកំសាន្តទៅកន្លែងនានានាំកូនទៅកំសាន្តនៅទីតំបន់ដើរដើររបស់ខ្មែរយើងដើរដើម្បីអីដើរដើម្បីកូនយល់ដឹងប្តីផ្ដល់ភាពកក់ក្ដៅផ្ដល់ក្តីស្រឡាញ់ចំពោះកូនគេលោកដើរវាអស់កម្លាំងទៅឈឺហ្នឹងអត់ទេអញ្ចឹងខ្ញុំមិនមែនថាម៉េចទេថ្ងៃនេះឲ្យចិត្តដំណាក់កាលទី5អត់មានមាន9ទី5ចិត្តដំណាក់កាលនេះហ្នឹងអត់មានទេចុះអូនេះក្បាលកាចាស់ហ្នឹងទៅនិយាយមិនកើតក្បាលរឿងស្ងៃនេះចោមអានេះមានមេនឹងចែកដីទេអាចអប់រំបានយ៉ាងណានេះរបស់អាចារ្យភ្លុកខ្ញុំឯងតាំងកោតមកយ៉ាងណាគេអប់រំអើឥឡូវបញ្ហាមានរឿងហើយតែដឹងរឿងចំណងជើងអីគេបន្តសាច់ចំណងជើងហ្នឹងណាអូអារឿងលេងហ្នឹងតាថ្ងៃហ្នឹងដឹងហើយលេងពងលេងពងសំដែងហ្នឹងចោមចង់មកឆ្ងល់អរតនាអត់និយាយសោះហ៎តាវីតើនិពន្ធទៅសេះហើយដាក់ទូហើយគាត់គិតថាវាប្របានពភីបែងចែករឿងហ្នឹងបើតាមខ្ញុំគិតណាខ្ញុំគួរតែដាក់វិបរិយសារីអត់ទេចំណងជើងដែលត្រឹមត្រឹមបំផុតដាក់ថាកំហុសឪពុកចំពោះកូនមកចុះវិញណាចឹងដែរពួកអស់គ្នាទៅវិបតិសារីកំហុសបុកចូលគ្នាទៅឥឡូវបើតាឯងចង់ដឹងច្បាស់ណាហ្នឹងហើយយើងមានតែសាច់រឿងជាឃ្លីបជាឃ្លីបណាក្នុងការអ្វីដែលថាมันបានថែទាំអប់រំកូនការមើលទូចកុមារភាពហ្នឹងដល់ពេលចាស់ទៅវាមិនមិនក្តៅវាមិនទស្សនាហើយបងប្អូនគាត់ចាំតែយកតាមដានទាំងអស់គ្នាបាទហើយប្រការណាជួយគិតជួយដាក់រឿងផងកុំមានឱកាសគិតតែនំដៅលេងអត់ជួយមើលកូនណាជួយមើលគេមកអឺឆ្លុះតែមួយមួយមកអឺឆ្លៀតឆ្លៀតម្ល៉េះហ៎តាអញគួយមើលគេលេងតែឯងចាំមើលគេសំដែងគេលេងមិនអានិជ្រៀងឡោះជ្រៀងឡោះជ្រៀងឡោះកំផខែប្រាងរៀងហឺហាដល់ចូលវស្សាស្រះណាំហូតមុខឡាដូចចំណាំងឲ្យមុខជ្រៀងជ្រៀងឡោះជ្រៀងថ្ងៃថ្ងៃផ្សំជ្រៀងអើឯងចុកគេឯងមិនសម័យខ្លួនឯងចុកប្រើប្រើហើយ
ថ្ងៃនេះចុងសប្តាហ៍ណាត់មិត្តភក្តិផឹកស៊ីកំសាន្តអារម្មណ៍សប្បាយលេងមានអីសប្បាយជាងជីវិតអ្នកភ្លេងខែប្រសាទេអឺមកមួយអបាអឺមកវិញហេវិញអាពាក់បែជើងមកហើយអូពាក់អីអាផឹកដីអដែលអានេះនេះកំឡុងថោកងឹកឡើងភ្លៀងងឹកឡើងភ្លៀងផ្សំគ្រឿងងឹកឡើងផ្សំគ្រឿងអូដល់ម៉ោងបងបើនេះផឹកអីពួកឯងតាក់ស៊ីអត់ដល់ហើយប្រាំងបាយសំជ្រាប៉ាខែផ្សារអានឹងហ្មងហ្នឹងហើយសរសៃខ្ចីសរសៃអីត្រូវហ្មងឡូឡូត្រៀមតែឯងត្រៀមឡូអូអត់ចុចលេខចឹងបានអត់មានណានិយាយហេនេះកាត់ទ្រោះពេជ្រហេអូអូយមកពេជ្រមកហុយមកនេះអាពេជ្រទី2បាត់លីឯងមកមកមកអុយមកនេះបោះណាគេវ៉េបោះណាទេបោះកភិមក៏មិនដឹងទេហែងហេបោះជីជីហ្នឹងបោះកភិមអញដឹងអុយមកវាមានរបៀបរៀបរយអាបោះកភិមរួញចុងណែអញសួរអីតិចដឹងច្បាស់មែនសពុនអញតាអញសួរមែនដឹងពុនហើយក៏ប៉ុន្តែអញឃើញជ្រុះសក់ហើយមុនចាស់ចាស់វាដើមគេអង្គុយញ៉ាំស្រាគេមានរបៀបរៀបរយណាចេះសួរអញអូនចាស់នេះអីថៃមកតាក់តងឲ្យដល់ចាស់អាស្លេកថ្ងៃហ្នឹងយើងពួកម៉ាអញប្រាប់ចាស់ចាស់ពីដើមអើអង្គុយហូបចឹងគាត់មានរបៀបរៀបរយគាត់ជក់ក្បាលកម៉ាគាត់ដាក់អាអេអញសួរឲ្យសិនសួរថាចាស់ពីដើមគាត់អង្គុយហូបមកអង្គុយហូបមានរឿងសង្ហាដារំពេចដាក់ដាវហើយបងអាយយាយអាយទួយកើអើអូវាម៉េចពូនេះវល់ហើយចាពីដាវចាអត់សន្លោចមែនទេពួកឯងហ្នឹងភ្លើងដូចតើចាស់ហើយតន់ផឹកហ្នឹងឯងមកអីហ្នឹងអញសន់ផឹកហ្នឹងចាស់ពីដើមហ្នឹងថាអង្គុយផឹកចងកម៉ាដាក់ផ្កាក់ដាក់ផ្កាក់ខ្លួនអើភ្លើខោអាប្រភ្លើអុយម៉េចចាតែសួរអញម៉េចចាស់ពីដើមគេអង្គុយដូចយើងពេនភ្នែនអញ្ចឹងហើយគេផឹកអញ្ចឹងដល់ពេលផឹកគេហាមាត់ហ្នឹងប្រាប់ហើយចាស់ពីដើមនិយាយអត់ដូចក្មេងឥឡូវឯងហើយចាស់ពីដើមគាត់បាក់ស្វិញអស់ហើយនិយាយឯងដូចក្មេងឥឡូវខ្លះក៏បាក់ដែរឯងគិតគីមីចាស់ពីដើមពោពេញទៅដោយមុនអាគុំមុនអាគមមុនអាគមម៉េចមុនអាគមលឹងបានន័យថាម៉េចមុនអាគមមុនអាគមបានន័យថាអាគមកើតមុនមែនទេហាមុនអាគមហ្នឹងមុននឹងអាគមអើមុនគេរៀនចេះសិលវិជ្ជាអើដូចជាអញ្ចឹងមេតបពីដើមអើប្រាប់ទៅកំពឹសហ្នឹងអបាច់វាវសិតតតហ៊ានទៀងដែលណាណោណោចឹងគឺយកកំពឹសចាស់ពីដើមដូចឪអញឯងតម្រៃទាត់តែមួយជើងទើលើដបោផ្ទះហ៎ដល់ឡើតាណាហើយអាតាណាហើយគាត់បាត់ហើយអាលឺថាអំរៃជន់ងាប់មែនទេខ្ទួយតិចអូឡើងម្លឹងអារបស់ខ្ទួយតិចងាប់ថាអត់បានទេណាមុនអាគុំអាយសួរអាចណេះអញម៉េចណែណែយ៉ាងស្វាគុំគុំចេះលូកឯងគេមើលមិនឃើញគេដឹងទៀតមុនអាគុំមុនអាគុំមុនអាគុំបានសេចក្តីថាមុនអាហ្នឹងឈ្មោះមនុស្សមុននឹងវាគុំហ្នឹងគឺវាខឹកហើយខឹងអ្នកណាម្នាក់ដូចខឹងអាកាចាស់នោះពីអឧទាហរណ៍អាអាចាស់ពីណាអញ្ចឹងទៅដល់ពេលវាខឹងវាគុំអញ្ចឹងអាហ្នឹងមុនវាខឹងវាគុំបានន័យថាមុនអាគុំឥឡូវវាលែងខឹងហើយអញគិតអញគិតប្រអូលមុនពីមុនវាគុំអញ្ចឹងអញឥឡូវវាលេងគុំហើយឥឡូវបាញ់ផឹកស្ទះអើអញគិតប្រអូលកូនចៅទៅណាអ្ហ៎ហាកូនចៅទៅណាអ្ហ៎ប្រពន្ធឯងកូនចៅឯងកូនចៅវាលើកឡៃវានៅចាអូយវាលុតលេងលុតអីហ៎ណែប្រពន្ធពុកធ្វើសាច់ខ្លែមអញ្ចឹងអើទៅខ្វល់អីមើលក្មេងត្រាទៀតហើយដូចទឹកតែអ្ហ៎ជាតិណាហើយត្រាំទឹកបីយកទឹកមួយឆ្ងាញ់ណាមកអេមកអាសាមកតិចខែនេះតនេមានណាហៅកាត់សក់អីទេអត់ទេអើអើកាអីកាពេកមកឡូឡាអីសុបចាក់ទុំផឹកស៊ីមកឡូឡាអេពុករៀបស្រួលពូ
នេះសួរពូអើពូកនេះពូកនេះអើនេះឲ្យនេះលោកឲ្យខ្ញុំហើយស្អីស្អីនេះគ្រូដាក់សំណួរមកវាមិនដឹងឆ្លើយថាម៉េចដឹងថានិយាយទៅអីនេះលោកគ្រូសួរថាធ្វើដូចមិនដឹកទើបខ្លាចជាពលរដ្ឋល្អអូយឯងមិនសួរអញអញគ្រូចំទៅសួរអ្នកផ្សេងសួរគ្រូឯងទៅអើអាចាស់ទុំពុកផឹកស៊ីមកគួរសំណួរអើអើរៀនសាលាណាបងគ្រូអត់ចេះសួរឯងវិញហ្នឹងមែនទេអាអញឆើយទៅឲ្យឯងទៅអើតែហៅថាពលរដ្ឋល្អគឺពលរដ្ឋហ្នឹងឧស្សាហ៍មួយទឹកកក់សាប៊ូជ្រៅចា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 ជ្រៅជ្រៅអាផ្លេកតែដាក់នឹងមកអញអញធ្វើអត់ទេគាត់សួរថាធ្វើយ៉ាងម៉េចថាខ្លាយខ្លួនជាពលរដ្ឋល្អពលរដ្ឋល្អពលរដ្ឋល្អបានន័យថាពលរដ្ឋឲ្យតែមានសាច់ខ្លែងផឹកល្អតែអេជឿទេតែខើចាចាចាឥឡូវសួរទៀតមកសួរពេលរៀនពេលរៀននេះពេលអញពុកផឹកជាងទេមានសុជីវធម៌សាអត់ហ្នឹងឯងគ្រូសួរទៀតអ្វីដែលហៅថាជីវធម៌ជីវធម៌ឯងជីនៅក្នុងវត្តមែនទេជីលោកដំអាយចាយគេពេលឯងមកសួរអញ្ចឹងពេលឯងមកសួរអញពុកផឹកស៊ីវាប្រខានអារម្មណ៍មុតអញឲ្យអារម្មណ៍អញពងឆ្លងរឿងចាស់បុរាណចាស់ពីមុនជីវធម៌ខ្ញុំដឹងមួយជីវៈមានជីវៈធម៌បណ្ណ័យថាមនុស្សហ្នឹងល្អគ្រូប្រាប់ណាល្អនិយាយស្ដាប់គ្នាតែបើអជីវៈធម៌នឹងតែអត់កំណើតចុះឯងឆ្លើយសួរទៅឲ្យឆ្លើយចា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 អានេះនេះអញឈប់ផឹកអេពូម៉ាក់កូនអញវាប្រភ្លីប្រភ្លើអានឹងតែអាចទៅបាត់ទៅឲ្យចឹងដូចបងតាក់ស៊ីនេះចឹងនេះអាជីវធម៌នេះឆ្លើយអញផឹកទេឲ្យខោកណាពូម៉ាក់អញទៅប្រកាសមេអញអត់មានចេញលុយមួយរៀលទេនេះម៉ាម៉ាម៉ាបាគុំអមិញស្វាគុំឲ្យឡើងញ៉េងានឹងស្វាគុំឲ្យម៉ាម៉ាម៉ាលឿនឲ្យវាណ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 ាអីអាមកអីហើយមិនខ្ញុំនឹងអង្គុយផឹកចឹងឯងចង់សាប់ដាមផឹកណាឲ្យជិះម៉ូតូផឹកណែឯងគេសន្យាឯងហ៎ស្អីគេសន្យាថានាំខ្ញុំឲ្យកូនថ្ងៃថ្ងៃថ្ងៃហ្នឹងដើរលេងកូនរៀបចំឲ្យនេះបាយថានាំខ្ញុំដើរលេងហ៎ចាំសៅក្រោយហើយសៅក្រោយអីបើអាទិត្យមកថាអាទិត្យនេះទៅពេលអាទិត្យនេះថាអាទិត្យនោះទៀតសាំអាបងទៅវិញកូនអីទៅអាដោយឲ្យវាក្មេងកុំប្រកាន់ទៅនោះជប់ផឹកមួយថ្ងៃទេហើយអមឯងទៅផ្ទះទៅខ្ញុំឲ្យប្តីខ្ញុំដើរលេងដើរលេងណាបងចាំចាំអាទិត្យក្រោយទៅចាំអាទិត្យក្រោយអើមនុស្សគួយផឹកស៊ីអាចឆ្ងល់ទៅប៉ែដែរបិប៉ែមើលណាប្រពន្ធឯងផឹកស្រាបញ្ហារឿងគេឯងធ្វើការមួយខែទៅមួយខែគ្មានសារអាទិត្យសម្រាប់ខ្ញុំឲ្យកូនឯងម៉ាទៅខ្ញុំតែមួយថ្ងៃហ្នឹងខ្ញុំមិនក៏ឯងធ្វើអញ្ចឹងមួយអាទិត្យមួយអាទិត្យទៀតមួយអាទិត្យទៀតចាំចៅក្រោយទៅថៃវិទ្យាទៅពូម៉ាអីម៉ែម្អូននេះវៃអត់មានសារវាអត់មានខ្វះពេលដើរលេងទេឲ្យគួយផឹកមួយថ្ងៃទៅអាទិត្យមកស្វាគ្មានជាប់សាច់ឈាមអីជាមួយគ្រួសារខ្ញុំកុំចេះលោកវត្តយ៉ាចេះជួយគ្រួសារខ្ញុំឈាមឯងចាក់ដល់តៃហាប្រវត្តិគ្មានសិតអីអូតែគាត់ផឹកចាក់ខ្ញុំនឹងសំណាងហើយនេះនេះប្រពន្ធឯងឯងប្រពន្ធអញវិញឯងអញប៉ោងដូចកណ្ដាហើយប៉ោងមើលតែប៉ោងមួយណាគេហ៎តើយេស្រួលម៉ែតើទៅទៅចាំចាំចាំមកទឹកឯងឯងឯងស្ដាប់ទៅអាចអត់ជាប់សាច់ឈាមទេពីភពលោកឯងស្ដាប់ទៅគ្មានជាប់សាច់ឈាមផ្នែកខ្ញុំនេះកូនខ្ញុំគ្រួសារខ្ញុំនេះពួកអញគាត់ផឹកគេសោះទៅទៅមុនណាវើយតាណែអូយឯងមកវោកវ៉ាអារត់អស់អឺអូនចាំស្អែកជួបគ្នាអូយាយនេះណាខាងដងនេះមើលអូនណាអើយវូយវៀវភៀវចូលផឹកស៊ីមកញ៉ាត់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 ពួកដល់លេងពួកដល់លេងចាំមកទឹកខោទឹកខោអាចឆ្លងដល់ចង់និយាយមិនអញថាចេះអាទឹកក្រោយនេះឯងដឹងអាចអីហ៎ហើយឡើងផ្ទះបងថ្លៃចុះឡើងទៅថៃអញ្ចឹងអត់បានដល់លេងទេប៉ុន្តែខ្ញុំសុំថ្ងៃហ្នឹងព្រមខ្ញុំឲ្យកូនទៅកម្មវិធីនឹងទាំងអស់គ្នាឲ្យសប្បាយថ្ងៃហ្នឹងហើយហ្នឹងហើយហើយហាមថាដល់ថ្ងៃហ្នឹងរវល់បើចង់ដាក់ច្បាប់អីដាក់ពីថ្ងៃហ្នឹងទៅហើយអត់មានដល់ថ្ងៃអឺឯងឯងមេទេហៅទៅណោះទៅណោះអត់ណាចាំដល់ពេលនេះចាំគិតទៀតចាំដល់ពេលនេះចាំគិតទៀតអត់មានមកក្លេខ្លោចទេមកអញដល់ហើយណែអញ្ចឹងម៉ែឲ្យកូនដូចទៅតាមអាហ្នឹងរវល់រហូតម៉ាសៅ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 យូតាឃើញមិញអត់ឃើញអត់កូនខំមកសួរចង់ដឹងពីចំណេះដឹងពីឪពុកឪពុកជួនឯងមកទីប្រាប់ហ្នឹងណាគេថាចំណេះដឹងបន្ថែមហ្នឹងអត់ប្រាប់កូនហ្នឹងរវល់ផឹកការងារអីផឹកហ្នឹងអាកូនសួរពីផ្សិលធေါ်ជីវធေါ်អត់ប្រាប់កូនឲ្យផឹកអីកូនថាអត់ជូនដើរលេងសន្យាមួយកូនអត់ទៅដើរលេងហ្នឹងដល់ពេលចាស់ទៅកូនល្ងងកូនឆ្លើយដាក់ថាកូននឹងមើងហ្នឹងហ្នឹងទៅពីរបស់វាទេអាឡាយមើលអាទឹកហ្នឹងអាទឹកហ្នឹងវាថានាំកូនទៅឡើងផ្ទះបងជុំគ្រួសារនេះអាទឹកបន្ទាប់បងបាទបាទអឺ
chôm anh chạm mưa nó mỏ này quá thôi như thôi đâu cả hai nàng muốn ăn nè khla chụp vây chụp vội nha tê từng bùm tích xanh chứ ngò đó là mọi nà đi à alo alo on alo hay mừng anh vô mấy nhập bằng cái đây cả hai nè đó xe hay mùi cô xa nè mùi mẹ nè đó sai xe cái nhập chăng mày nào vô ấy chăng mà phê mau ngay ôi mẹ có tư bốn kia bong mò chùa anh ấy em mà tham mình mau nhập tư quá nhỉ mà chùa đó sai nhập lên á nô à nô mau mê nào chôm à nâng à nâng thọc mê bông nọc bông anh mưa mấy ôn mày ô thôi nha thầy thôi nhà mui nó chết đeo dương nó pin nè tên đen nó mình tên đen anh ấy à mui nó vậy đang tha ô nó giờ bên đây kia ủa từ sao đáp em nương một cái á một cái một bia mỏng á hay tha bằng anh nó á luôn mà chuột ôn tên pin mà pun bà pun sai miệt pun mãi không pun ngọc chuối nó ủa em chuối anh à ngọc à hay việt nam một tiền thao bấm đắng ấy ao xô bia viên vậy chắc người tham một đống ao xô bia chôm à ná đồ số ba mấy hả bà môi nó á bà ôn chôm bánh hay một ỏi chết tao để chịu mỏ tại thon mà tại thon thôi bị đầu mà khăn này nọp nọp nó bẻ côn trong chạm là lao kia kia nó à bà khai hả hay à môi nó tham một anh biết cô điên miền nát môi đó môi mẹ mày đang non non ta lên thì nhắm pizza nhắm pizza nhắm hot dog chiên bẹt hay tinh xẻ bay bẹt bắt đầu mới thì nhắm hot dog hay nhắm hot dog tiếc à nó côn với bẹt thật xẻ cú nhắm bẹt chơi ở tinh nhầm phải nhá nhắm bẹt chứ kỳ thân chiên bẹt ta mong ta à hơi nè ai giờ lau côn bê và lia thầm ram chun côn và pôn từ lang đẹp bon đá cẩm sa chụp chung cung cua sa để phim phim ngọc cái đấy cái đấy mà do lấy mà chụp say nè ai say nâng say kê xuống say kê về miên ả nụ say vừa đi về miên ả sắt chiêm ai nè mình tự ấy cái lâu kia anh ấy cái là o chiêng ấy ta ơi bị miên y ta mập lụa luôn thế ở cha ta mập lụa hai hai á khinh ban tất tam say phong là thế lúa xa dương là cái ban á cái lụa cái ban á mình vô vì chẳng hay lụa đó cái ban á cái ban màu với dạng hơi nhá của ban ruột của nhau kia đấy này xua lấy xua thà lúa xa ruột nơi mười khnề đây ở bốn tầng một ca mấy con chơi sạch chiêm ấy nhỉ bò bong vắt cháo mà chua vui mình nè xây nâng xua thà ban ấy màu với kia cái thông chương cua xa thông chương của quân côn nè chương các cái ban bảo khi ông mền tha bất tha mà oi miên ở đây chẳng chăng thế khi ông có thua miên đây còn một tay dương dương tham túc pê với liên tập cua xa ban chia ra chương à khang chăng à trâu à trâu à để chăm mơ à na cốt vừa mấy cha tư pê bon chăng tư có ba là xong có nón bất thao con vừa thông thông mà hỏi đây này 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 thông ô ca hỏi hỏi con nào nâng lô mà phải cho năm của long còn tao cài hỏi ó làm bà chơi năng cho cài nghe bên này thơm cài đấy à trời ta anh đang mưa cái đang đào cho anh dương à thôi vậy đấy cài viêm mình có phò mình cho anh trời cho bà anh mê anh hai anh chụp ra anh biết rồi anh đang bạc hai ấy nhá ôi chồng men rương ấy cột đó cài pin đâu mà sao chụp lên bông cang nghe bông đau vừa sau ba một đau đau vừa sụp khăn hai anh mê chân anh tao mình chia vì lỡ anh nhớ đấy chắc bạn chụp em chuẩn quá em tông chia nó tao tuột khâu nó ngay tuột cháo nó ngay tuột con nhớ con cháo không này anh thưa anh cái đó là rụp anh kha anh có một chia không được ba anh với anh mến con cháo ấy chứ nè anh có bạn chúa bạn chúc anh ao mà thấy con cháo gì chứ anh chả nên có ba tiếp mấy họ gầm chia rồi có ba anh làm cái cá anh mà chia cháo cho ba luôn chia được ba miếng là lam cái trái ôn ơi Ô vừa mà chạy hả? Bơ à? Alo. Này à? Hả? Dậy ơi. Chả môi nó xăm mẹ, môi nó kê máu nó xăm mẹ. Anh đang hơi. Mấy bông. Nó bục tùm tư. Tiếp sụp thiệp. Nó cạo cồng tí cho cô. Ơ nhưng mà bố anh là bố là phải lưu lắm. Các anh là xuống luôn thọp thọp cả hàm. Mà nghe anh mới thơ ca mà cả lại đi vô đi. Anh thơ ca cho cả lại. Nhóm nhóm là vợ na nhóm bà của anh tập pê mơ con nhóm xuống bôn nó nhóm không pê mơ phong nhóm thấy được thua ca mới vào đây nhóm ấy nhóm bà anh mới chơi tập trận thầy ơi thầy ờ
ឡូនំនំពុកទៅលេងក្រៅកងយកចលកាហូបសុកទៀតកូនឲ្យការងារខ្ញុំធ្វើច្រើនណាស់ចឹងអត់មានរបៀបពេលជូននរឯងដល់ទៀតប៉ុណ្ណានេះបើបើកញ្ចក់បើកអីទៅនំចលកាអូនោះផ្ដាល់ឲ្យណាម៉ងម៉ងការងារខ្ញុំឲ្យអត់មានពេលទៅជូននរឯងហែកាហែអីទៀតខ្ញុំត្រូវទៅធ្វើការហើយអូខេអូខ្ញុំរវល់ខ្លាំងអត់មានពេលចេញវិញឡូខ្ញុំទៅឯងពុកពួកឯងហូបបាយហូបអីសុខអូនោះអបអញ្ញាអស់រលីវាអត់តាន់ងាប់ទេបាទអូននៅមានអញណាមកណែនៅមានអញឯតាណាក្បាលមកឆាតលោកតែចង់គិចមែនតែចង់គិចអត់ចប់ចង់នេះកោបោកឯងជួយចាណាមើលចាំវាតែមួយទូចគាត់ឲ្យវាជូនទៅក្រៅកងវាអត់ជូនបានគិតឥឡូវនិយាយចឹងបានឥឡូវសួរថានឹកឃើញការដែលកូននឹងវានៅទូចទូចអឺប៊ុំឯងពេញកម្លាំងតែប៊ុំឯងមានបានផ្ដោតភាពកក់ក្ដៅមានពីវាលការអប់រំកូននេះពេលដែលរយៈពេលដែលកូននៅទូចទូចដល់ពេលតាតានិយាយចឹងនឹកឃើញស្ដោកត្មងការកូននឹងពូទូខ្ញុំមិនដែលផ្ដល់ឱកាសនាំកូនដើរលេងបើជុលប្រអប់រំកូនណែនាំកូននិយាយតែពាក្យគ្រោកគ្រៀតគិតតែរឿងខ្លួនឯងបាទដល់ឥឡូវកូនវាតបស្នងចាស់នឹងកម្មយើងខាងដល់ពេលកូនធំប៉ុណ្ណេះហើយអប់រំគេក៏ពិបាកដែរវាបារឹងហើយវាពិបាកនឹងស្ដាប់យើងណាចឹងបានចឹងទាំងអប់រំកូនទៅទូចបងប្អូនណាតើមានឱកាសណាយើងកុំឲ្យមានវិបត្តិសារីដល់ពេលយើងចាស់ទៅយើងស្ដាយក្រោយណាបាទចឹងយើងគិតចាស់ណាគាត់ដាក់ពូគឺជាបំណងល្អរបស់តាវីតើហើយគាត់ក៏ធ្លាប់ឆ្លងកាត់ក៏បានដឹងសាច់រឿងហើយក៏អរគុណដល់បងប្អូនដែលបានធ្វើល្អដាក់កូនហើយហើយពុកម្ដាយថាដើមតធ្វើល្អដាក់កូនចឹងអាចសម្រួលថាជួយគិតគូដល់កូនក្នុងការអប់រំជាពិសេសកលភាពគាត់ក្រៅកូនបាទអរគុណច្រើនបាទអោសារ